ពិតជាល្អប្រសើរខ្លាំងណាស់មន្ត្រីអភិរក្សសត្វព្រៃបានប្រលែងសត្វស្វាស្រូវមួយក្បាលនិងពស់ថ្លាន់មួយក្បាលចូលទៅរស់នៅក្នុងព្រៃធម្មជាតិវិញខេត្តមណ្ឌលគិរីនៅរសៀលថ្ងៃទី 28 ខែតុលាឆ្នាំ 2020មកសមមិញនេះក្រុមការងារអនុវត្តច្បាប់ចល័តនៃមន្ទីរបរិស្ថានខេត្តមណ្ឌលគិរីសហការជាមួយនឹងមន្ត្រី ខណ្ឌរដ្ឋបាលព្រៃឈើមណ្ឌលគិរីនិងមន្ត្រីស្នងការដ្ឋាននគរបាលខេត្តមណ្ឌលគិរីព្រមទាំងមានការចូលរួមពីប្រជាពលរដ្ឋនិងបុគ្គលិករបស់អង្គការWWF បានលែងសត្វស្វាចំនួន1ក្បាលនិងសត្វពស់ថ្លាន់ចំនួន1ក្បាលឲ្យចូលទៅរស់នៅក្នុងព្រៃធម្មជាតិវិញក្នុងភូមិសាស្ត្រដែនជម្រកសត្វព្រៃកែវសីមាគូបញ្ជាក់ផងដែរថាសត្វស្វា1ក្បាលត្រូវបានប្រជាពលរដ្ឋរស់នៅឃុំពូជ្រៃចិញ្ចឹមហើយ យល់ព្រមប្រគល់ឲ្យក្រុមការងារអភិរក្សសត្វព្រៃក្រោយពីក្រុមការងារបានអប់រំណែនាំនិងពន្យល់អំពីការរស់នៅនិងលក្ខណៈជីវសាស្ត្ររបស់សត្វព្រៃដើម្បីយកទៅពិនិត្យសុខភាពស្ដារលទ្ធភាពនីតិសម្បទានិងឲ្យទៅរស់នៅនៅក្នុងព្រៃធម្មជាតិវិញចំណែកឯពស់ថ្លាន់មួយក្បាលមានទម្ងន់ប្រមាណជា20គីឡូក្រាមត្រូវបានប្រជាពលរដ្ឋរស់នៅភូមិចំការតែចាប់បាន ក្នុងលំនៅឋានរបស់ពួកគេរួចប្រគល់ឲ្យក្រុមការងារអភិរក្សសត្វព្រៃដើម្បីយកទៅប្រឡែងនៅក្នុងព្រៃធម្មជាតិវិញផងដែរតកតងជាមួយនឹងអត្តបទសារព័ត៌មានទី1នេះជាដល់ទីបញ្ចប់ហើយខណៈពេលនេះបងវ៉ារំទស្សនិកជនប្រិមត្តគ្នាមកតាមដាននៅអត្តបទសារព័ត៌មានចំណែកឯព័ត៌មានទី2នេះវិញអ្នកនេសាទនិងអាជីវករថាបនអំទូកខាងមុខអាចនឹងខ្វះគ្រឿងសមុទ្រទៅដល់ភ្នៀវទេសចរ រាជធានីភ្នំពេញខណៈដែលតំបន់ឆ្នេរនៃប្រទេសកម្ពុជាបានជួបនឹងឥទ្ធិពលព្យុះប្រជានេសាទជាច្រើនអ្នកមិនអាចចេញទូកទៅនេសាទជាប់លាប់ធ្វើឲ្យទិន្នផលនេសាទធ្លាក់ចុះក្នុងរយៈពេលប៉ុន្មានថ្ងៃនេះទាំងអ្នកនេសាទនិងអាជីវករលើកឡើងថានៅថ្ងៃឈប់សម្រាកបុណ្យអំទូកខាងមុខខេត្តកែបអាចនឹងមិនមានគ្រឿងសមុទ្រគ្រប់គ្រាន់សម្រាប់ផ្គត់ផ្គង់ទៅដល់ភ្ញៀវទេសចរដែលមកកំសាន្តនៅខេត្តកែប លោកកັບខាប្រជានេសាទនៅខេត្តកែបបានឲ្យដឹងដែរថាដោយសារតែភ្លៀងនិងខ្យល់ព្យុះជាប់ជាប់គ្នាកាលពីប្រមាណថ្ងៃមុននេះនឹងបន្តមកដល់ពេលនេះធ្វើឲ្យរូកលោកនិងប្រជានេសាទដតៃទៀតមិនអាចចេញទូកទៅនេសាទបាននោះទេបើចេញបានក៏បានត្រឹមតែមួយភ្លេតមួយភ្លេតតែប៉ុណ្ណោះពោលគឺបានត្រឹមតែតិចតួចតែប៉ុណ្ណោះលោកបានបន្តទៀតថានៅពេលនេះព្រឹក ថ្ងៃទី19ខែតុលានេះក៏មានរលកធំៗដែរពួកយើងកំពុងតែនៅលើកោះមិនអាចចេញទៅនេសាទបាននោះទេហើយទឹកក៏លិចផ្ទះទៀតវាពិតជាពិបាកក្នុងការចេញទូកទៅនេសាទខាងណាស់លោកបានបន្តទៀតថាសម្រាប់បន្ទំទូកខាងមុខនេះបើភ្ញៀវមកច្រើនអាចនឹងខ្វះខាតគ្រឿងសមុទ្រដូចជាក្តាមបង្គាជាដើមហើយតម្លៃវិញនោះ ទោះបីជាខ្សត់កម្រិតណាក៏ដោយក៏ប្រជានេសាទមិនអាចឡើងថ្លៃដោយខ្លួនឯងបាននោះដែរគឺអាស្រ័យទៅលើអាជីវករឈ្មួញកណ្ដាលជាអ្នកផ្គត់ផ្គង់ក្នុង1គីឡូក្រាមក្ដាមល្អប្រជានេសាតលក់បានត្រឹមតែ 20,000 រៀលតែប៉ុណ្ណោះតែអាជីវករលក់ចេញទៅវិញក្នុងតម្លៃ50,000រៀលឯណោះលោកបានបន្តទៀតថារៀងរាល់ បន្ទានម្ដងម្ដងប្រជានេសាទសំឡឹងថ្លៃពីអាជីវករគឺពិបាកខ្លាំងណាស់ពួកគេមិនចង់ឡើងឲ្យទេតែបើឡើងក៏ក្នុងកម្រិតមួយតិចតួចដែរដោយឡែកអ្នកស្រីត្រីចន្ទាអាជីវករនៅផ្សារក្តាមខេត្តកែបបានឲ្យដឹងថាប្រជានេសាទជាច្រើនមិនបានចេញទូកទៅសមុទ្រធ្វើឲ្យទិន្នផលក្តាមនិងគ្រឿងសមុទ្រផ្សេងទៀតក៏មិនមាន ច្រើននោះដែរសម្រាប់គ្រប់គងទៅដល់ភ្ញៀវទេសចរដែលនឹងមកលេងខេត្តកែបនៅពេលខាងមុខនោះម្យ៉ាងទៀតតម្លៃក្តាមនិងគ្រឿងសមុទ្រផ្សេងទៀតក្នុងពេលបុណ្យទានតែងតែឡើងថ្លៃអ្នកស្រីបានដាក់បន្ទុកការឡើងថ្លៃនេះថាមកពីប្រជានេសាទជាអ្នកឡើងថ្លៃទៅវិញមិនមែនអាជីវករជាអ្នកឡើងថ្លៃនោះឡើយអ្នកស្រីបានបន្តទៀតថាបញ្ហាឡើងថ្លៃវាជាមិនរួចនោះទេដោយសារតែឆ្នាំនេះមានជួបបញ្ហាព្យុះ ភ្លៀងនឹងអ្នកនេសាទតិចណាស់ដែលហ៊ានចេញទៅនេសាទហើយទិន្នផលវិញក៏បានតិចជារៀងរាល់ដងផងដែរដូច្នេះអ្នកនេសាទនឹងសំឡើងថ្លៃដូច្នេះអាជីវករលើកយកមកលក់បន្តក៏ត្រូវឡើងថ្លៃតាមនោះដែរ
តើតោងជាមួយនឹងអត្តបទសារពលរដ្ឋទាំងពីរខាងលើនេះជាដល់ទីបញ្ចប់ហើយអរគុណយ៉ាងជ្រាលជ្រៅចំពោះការតាមដានរបស់ប្រិមិត្តអ្នកនៅអត្តបទសារពលរដ្ឋមួយនេះគណៈពេលនេះខ្ញុំបាទសូមជម្រាបលាជូនពរប្រិមិត្តអ្នកសុខភាពល្អនិងសំណាងល្អគ្រប់គ្រប់